ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីស្ងោរពោតជប៉ុនចាសសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅគ្រឿងផ្សំរួមមានពោតផ្អែមរបស់ជប៉ុនទំហំធំចំនួន3ផ្លែនិងទឹកស្អាតចំនួន3លីត្រចានេះគឺជាពោតជប៉ុនណាបងប្អូនណាគេល្បីថាពោតនឹងផ្អែមខ្លាំងណាពូជនឹងចាខ្ញុំទិញនៅផ្សារកសិករក្នុងប្រទេសជប៉ុនណាបុគ្គលិកគាត់ប្រាប់ថាផ្អែមខ្លាំងណាខ្ញុំទិញ3ហ្នឹងបងប្អូនមួយ$2ចា200យេនណាហើយដំបូងឡើយខ្ញុំយកវាមកដោយសារតែវារដូវក្តៅបងប្អូនកសិករយកមកលក់ថ្មីប៉ុន្តែវារដូវក្តៅអញ្ចឹងវារៀងសពូនសបកវាចាអញ្ចឹងខ្ញុំបកមកស្ទាប់ពីស្ទាប់នឹងចោលខ្លះទៅចាពោតតាមពិតពោតបែបជប៉ុនហ្នឹងគឺគេស្ងោរគឺអត់មានអីចម្លែកទេបងប្អូនយើងប្រើតែទឹកហើយនឹងពោតហ្នឹងប៉ុន្តែខ្ញុំចង់ប្រាប់សំទោសគឺខ្ញុំចង់បង្ហាញបងប្អូនពីតិចនិចដែលជនជាតិជប៉ុនគាត់រៀបចំក្នុងការស្ងោរពោតចាសិល្បៈរបស់ជនជាតិជប៉ុនគាត់មានសិល្បៈក្នុងការស្ងោរពោតណាអញ្ចឹងជនជាតិជប៉ុនខ្លះគាត់ខ្ជិលគាត់ស្ងោរឆេចដូចតែខ្មែរយើងដែរឆេចហើយក៏ប៉ុន្តែចំពោះជនជាតិជប៉ុនចាស់ជាពិសេសម្ដាយក្មេករបស់ខ្ញុំហ្នឹងគឺគាត់មានសិល្បៈក្នុងការរៀបចំតុបតែងធ្វើឲ្យចៅនិយាយទៅកូនខ្ញុំអីហ្នឹងហើយនឹងចៅផ្សេងទៀតរបស់គាត់សប្បាយចិត្តចឹងហើយគឺខ្ញុំនឹងបង្ហាញអំពីតិចនិចនេះចាបងប្អូនមើលណែគឺខ្ញុំបកមួយស្លឹកពីរស្លឹកចាស់ចោលហើយបន្ទាប់មកគឺយើងបកទាញវាឡើងលើចាដូចសក់អញ្ចឹងមែនទេបងប្អូនធ្លាប់ឮគេនិយាយថាសក់ពោតណាតែនេះសបកពោតណាបងប្អូនខ្ញុំទាញវាឡើងហើយខ្ញុំក្រងវានេះជាតាក់ទិចរបស់ម្ដាយក្មេកខ្ញុំជនជាតិជប៉ុនហើយនិយាយទៅបងប្អូនបើមានក្មេងតូចអាចក្រងអញ្ចឹងដែរទៅប៉ុន្តែពោតដែលសបកវានៅស្រួយខ្លាំងណាពេលដែលយើងក្រងទៅវាអាចធ្វើឲ្យបែកចាវាបែកវាកាច់ទៅវាបែកអញ្ចឹងបើបានយកសបកវាយកទៅរោលភ្លើងឬក៏រោលនឹងទឹកក្តៅតិចទៅឲ្យវាទន់តិចចាំចាក្រងវាក៏បានតែដោយសារពោតដែលខ្ញុំទិញមកស្លឹកវារៀងសពូនហើយរៀងស្វិតណាអញ្ចឹងទៅគឺខ្ញុំក្រងស្រួលប៉ុន្តែបងប្អូនឃើញទេពេលដំបូងគឺវារៀងបែកតិចទេតាសបកពោតណាឥឡូវក្រងហើយខ្ញុំចងវាអាសបកដែលខ្ញុំបកដំបូងហ្នឹងគឺខ្ញុំយកវាមកហែកយកមកចងចាហើយបន្ទាប់មកកាត់យកកត្រៃកាត់វាមកស្អាតទេបងប្អូនចានេះគឺជាសិល្បៈរបស់ជនជាតិជប៉ុនក្នុងការរៀបចំពោតមុននឹងដាក់ស្ងោរចាហើយនេះគឺជាពោតទី2អញ្ចឹងនិយាយទៅគឺពោតហ្នឹងមាន3គឺដូចគ្នាទាំងអស់បងប្អូនវិធីធ្វើឲ្យមានអីខុសគ្នាហើយបើសិនជានោះអាកន្លែងនៅខាងលើហ្នឹងវាមានសដងវារាងវែងបងប្អូនយកកបិតមកកាត់វាចេញណាហើយដូចខ្ញុំជម្រាបចឹងពោតខ្លះវាស្រួយសបកវាអញ្ចឹងវាពិបាកពេលខ្លះយើងក្រងអត់កើតទេជាពិសេសពោតទៅតែកាច់ថ្មីមកគឺក្រងអត់កើតហ្មងចឹងបងប្អូនហើយបើសិនជាពោតនឹងវារៀងនៅខ្ចីសបកវារៀងខ្ចីបងប្អូនយកទៅរោលទឹកក្តៅបកវាហើយរោលទឹកក្តៅបន្តិចឬក៏ត្រាំទឹកក្តៅបន្តិចណាមិនមែនទឹកដាំពុះឯទឹកក្តៅណាត្រាំវាទៅស្រួលបកចាវាអត់បែកអត់បាក់ស្លឹកសបកពោតចាមិនមែនស្លឹកពោតខែសបកពោតចាបងប្អូនឃើញទេដូចសក់មនុស្សយើងអញ្ចឹងចាហើយពោតនេះបងប្អូននិយាយទៅគឺថាឆ្ងាញ់មែននៅក្នុងវីដេអូហ្នឹងខ្ញុំនឹងបង្ហាញប្តីរបស់ខ្ញុំគាត់ញ៉ាំពោតមួយនេះយើងឃើញធំប៉ុន្តែខ្ញុំដំបូងខ្ញុំគិតថាខ្ញុំញ៉ាំអត់អស់ខ្ញុំញ៉ាំតែមួយកណាត់ក្រោយមកខ្ញុំញ៉ាំអស់មួយដែរឆ្ងាញ់ពេកឆ្ងាញ់ផ្អែមនឹងចង់ខាស់កហ្មងណានិយាយទៅគឺយើងក្រងមិនមែនក្រងសក់ពោតទេក្រងសបកពោតបងប្អូនឥឡូវហ្នឹងវិធីធ្វើគឺដូចតែគ្នាទេអញ្ចឹង
ខ្ញុំឲ្យបងប្អូនមើលតាមសម្រួលខ្ញុំដាក់ភ្លេងហឹមតិចបងប្អូនមើលទុកជាប័ណ្ណពិសោធន៍ដែរហើយទិញពោតមកកុំបកសបោឲ្យស្ងោក្រងអញ្ចឹងតើឲ្យក្មេងៗកូនចៅក្មួយឲ្យសប្បាយចិត្តចាអញ្ចឹងខ្ញុំដាក់ភ្លេងឲ្យបងប្អូនស្ដាប់ឲ្យព្រោះជក់ចិត្តបន្តិចណាចាឥឡូវហ្នឹងហើយអស់ហើយបងប្អូនចាពោតរបស់ខ្ញុំក្រងហើយអស់ស្អាតខ្លះមិនស្អាតខ្លះមិនអីទេឥឡូវបាន3ទេបងប្អូនផ្ទះខ្ញុំមានសមាជិក4នាក់ខ្ញុំញ៉ាំមួយប្តីញ៉ាំមួយនិងអាមួយទៀតកូនគាត់ញ៉ាំពាក់កណ្ដាលម៉ាក់ក្មេកញ៉ាំពាក់កណ្ដាលម៉ាក់ក្មេកខ្ញុំគាត់ចាស់ហើយគាត់ចង់ញ៉ាំច្រើនអញ្ចឹងណាពោតហ្នឹងបងប្អូននិយាយទៅពោតជប៉ុនហ្នឹងគឺថាបើយើងនិយាយថា1-200យេនវាស្មើជាមួយ$2បងប្អូនតែនិយាយឆ្ងាញ់របស់គេមែនខ្ញុំដាំឆ្នាំងហើយចាក់ទឹក3លីត្រចូលបងប្អូនអញ្ចឹងដោយសារតែឆ្នាំងខ្ញុំវាតូចណាអញ្ចឹងទៅខ្ញុំដាក់ពោតវារៀងផ្ដេកចាហើយបើកភ្លើងឲ្យខ្លាំងហើយយកកញ្ច្រែងហ្នឹងកញ្ច្រែងអាស្រីគ្របលើវាជនជាតិជប៉ុនម៉ាក់ក្មេងខ្ញុំប្រាប់ថាអត់ឲ្យដាក់អំបិលអត់ឲ្យដាក់ស្ករអត់ឲ្យដាក់ទឹកដោះគោទេត្រូវតែញ៉ាំលក្ខណៈធម្មជាតិរបស់ពោតបានន័យថាញ៉ាំអញ្ចឹងបានយើងដឹងថាពោតវាមានក្លិនមិនវាមានរសជាតិមិនបើពោតនឹងផ្អែមមិនផ្អែមយើងមិនបាច់កែច្នៃរសជាតិរបស់វាគាត់ថាកុំឲ្យថែមស្ករហើយនិយាយទៅខ្ញុំស្ងោរវាពេលដែលពុះខ្ញុំបើកកញ្ច្រែងហ្នឹងហើយខ្ញុំបង្វិលវាចុះឡើងអញ្ចឹងណាបងប្អូនឃើញទេស្រួលទេអត់ក្តៅដៃទៀតជឿបានអីក្តៅបងប្អូនបើសបកវានៅខាងលើហ្នឹងចាហើយខ្ញុំមានចាំបាច់បិទគម្រប វាអីដាក់កញ្ច្រែងអញ្ចឹងទៅពោតនោះវាក្តៅហើយជាតិសំណើនឹងវាហើរទៅលើទៅនិយាយទៅកាន់តែស្ងោកាន់តែយូរវាប្រែលឿងកាន់តែស្អាតហេតុប្តីខ្ញុំប្រាប់ថាពោតហ្នឹងនៅប្រទេសជប៉ុនបើកាច់ភ្លាមយើងអាចញ៉ាំឆៅបានតែម្ដងអត់រីកអត់រស់ទេគាត់ថាអញ្ចឹងបើយើងទៅលេងចកាពោតគេហ្មងគាត់ថាយើងនឹងទិញពោតគេឲ្យកាច់ញ៉ាំឆៅតែម្ដងហើយគាត់ប្រាប់ថាមិនបាច់ឲ្យស្ងោររហូតដល់ពេលវាទុនពេកវានៅស្រួយតិចគាត់ថាឆ្ងាញ់នៅសោះជាតិផ្អែមរបស់ពោតណាឥឡូវឆ្អិនហើយបងប្អូនផែ20នាទីខ្ញុំបិទភ្លើងហើយតែទឹកវានៅចំហាយក្តៅខ្ញុំដាក់កញ្ច្រែងហ្នឹងពីលើឆ្នាំងហ្នឹងហើយដាក់ពោតតែម្ដងឃើញទេបងប្អូន
ស្អាតក៏ស្អាតចាឲ្យវាសមតម្លៃរបស់វា$1-2ហ្នឹងនិយាយចឹងបងប្អូនបើចូលចិត្តវីដេអូហ្នឹងកុំភ្លេចចុច like និង subscribe YouTube channel របស់ខ្ញុំផងណានឹងបានទទួលវីដេអូថ្មីមើលប្តីខ្ញុំគាត់អួតខ្ញុំថាពោតគាត់ញ៉ាំស្អាតណាខ្ញុំភ្ញាក់ដែរណាបងប្អូនញ៉ាំដល់ឡើងអស់អត់ដូចខ្ញុំសោះនេះខ្ញុំខ្ញុំញ៉ាំចេះហើយគាត់មកញ៉ាំឡើងមកបងណាត់ទៅតោតាស៊ីឆ្កគឺមីស៊ីទេវ៉ាវគេញ៉ាំឡើងអស់ស្នូលឡើងពេលខ្លាំងពេកកូនយំចាបងប្អូននេះគឺជាកូនស្រីខ្ញុំកូនស្រីច្បងអាយុ11ឆ្នាំគាត់សប្បាយចិត្តណាប៉ុន្តែមុខគាត់រៀងភ័យពេលកាន់ពោតឲ្យខ្ញុំថតឲ្យអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណាបាយបាយ